បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបាទយើងវិលត្រឡប់មកជុំខ្ញុំម្ដងទីពីការធ្វើនៅដំណើរឆ្នោតយន្តនៅថ្ងៃទី21ខែ6ឆ្នាំ2025មកចែកជូនអ្នកទាំងអស់គ្នាដើម្បីធ្វើការលេងសងសំណាងទាំងអស់គ្នាទៀតហើយបាទថ្ងៃនេះគឺខ្ញុំមានលេខល្អមកចែកជូនអ្នកទាំងអស់គ្នាដើម្បីធ្វើការលេងសងសំណាងទៀតហើយបាទគឺមានខ្ទង់អស់គឺមានខ្ទង់ខ្សែនិងក៏ដូចជាខ្ទង់ហោកបាទទាំងអស់គ្នាហុកគឺខ្ញុំមានចំនួន2គ្រាប់ទាំងអស់គ្នាបាទគឺមាន65លេខ66បាទលេខឯខ្ទង់ខ្សែវិញគឺខ្ញុំមានចំនួន3គ្រាប់បាទគឺមាន43 46 40 7ពុកម៉ែបងប្អូនទាំងអស់គ្នាបាទនៅថ្ងៃខ្ទង់ខ្សែបាទល្អបាទត្រឡប់ខ្ទង់ខ្សែហុកមានដូចជាលេខ56បាទ34 64 74បាទចំពោះលេខតូចនៅថ្ងៃហ្នឹងពុកម៉ែបងប្អូនទាំងអស់គ្នាអាចធ្វើការសងសំណាងបាននេះឯលេខធំអ្វីអ្វីលេខមានដូចជាលេខ427បាទយើងលេងចាក់កុននិងលេខធំទី2នោះគឺលេខ644និងលេខធំចុងក្រោយគឺ854ពុកម៉ែបងប្អូនអស់គ្នាអាចធ្វើការលេងសងសំណាងបានបាទហើយនៅថ្ងៃនេះបាទលេខល្អពុកម៉ែបងប្អូនអស់គ្នាអាចយកទៅធ្វើការលេងសងសំណាងបានអញ្ចឹងចំពោះពុកម៉ែបងប្អូនដែលថ្មីថ្មីដើម្បីបានតម្រុយលេខល្អៗពីខ្ញុំបាទជារៀងរាល់ថ្ងៃកុំភ្លេចចុច Subscribe ចុច Share ហើយ Comment លេខ168ចុចសញ្ញាមានអីដាច់ឡើងលើម្នាក់មួយផងពុកម៉ែបងប្អូនទាំងអស់គ្នាបាទហើយចំពោះពុកម៉ែបងប្អូនដែលចង់បានលេខក្នុង chat ខ្ញុំផ្ទាល់បាទគឺខ្ញុំបើក chat ម៉ោង4និងម៉ោង6បាទសេវាតាមទឹកចិត្តតាមសទ្ធាទេបាទគឺម៉ោង4:30នាទីក៏ដូចជាម៉ោង6:30នាទីបាទនៅថ្ងៃទី21បាទលេខល្អមែនទែនក្នុង chat ម៉ោង4ក៏ដូចជាម៉ោង6អញ្ចឹងសង្ឃឹមថាថ្ងៃទី21បាទហេងហេងយកលុយមីទាំងអស់គ្នាផងដែរវីដេអូមានតែប៉ុណ្្នឹងមកចែកជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទជូនពរពុកម៉ែបងប្អូនដែលបានយកលេខខ្ញុំធ្វើការសងសំណាងត្រូវឆ្នោតគ្រប់ពេលគ្រប់ម៉ោងតាមរមក bye bye ទាំងអស់គ្នាផងដែរបាទ។